សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសអតិថិជនរបស់ហាងលក់ម៉ូតូ Honda កែឆរយុទ្ធថ្ងៃនេះដែរនាងខ្ញុំសូមធ្វើការណែនាំអំពីអត្ថប្រយោជន៍របស់ច្រវាក់ពីញ៉ុងពុកម៉ែបងប្អូនទាំងអស់គ្នាប្រាកដជាដឹងច្បាស់ហើយថាច្រវាក់ពីញ៉ុងមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ម៉ូតូរបស់យើងព្រោះវាជាគ្រឿងបង្គុំមួយរបស់ប្រព័ន្ធបញ្ចូលចលនាចង្កឹះលេខដែលប្រើសម្រាប់បញ្ជូនកម្លាំងពីម៉ាស៊ីនទៅកាន់កង់ក្រោយដើម្បីឲ្យម៉ូតូមានចលនាទៅមុខចំពោះការត្រួតពិនិត្យច្រវាក់ពីញ៉ុងពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការត្រួតពិនិត្យខ្លួនឯងបានដោយគ្រាន់តែមើលភាពធូរយាររបស់ច្រវាក់និងត្រួតពិនិត្យសំណឹករបស់ច្រវាក់សម្រាប់គុណវិបត្តិដែលអាចប៉ះពាល់ដល់ម៉ូតូប្រសិនបើការប្រើប្រាស់លើការបើកបរយូរមិនមានការត្រួតពិនិត្យនិងការប្រើប្រាស់ច្រវាក់ពីញ៉ុងខូចឬមិនមានគុណភាពនោះវានឹងបណ្ដាលឲ្យម៉ូតូមានការបញ្ជូនកម្លាំងពីម៉ាស៊ីនទៅកាន់កង់ក្រោយមិនបានល្អច្រវាក់រលាស់ខ្លាំងឬសំឡេងខ្លាំងខ្លាំងងាយរបូតចេញឬដាច់ច្រវាក់ដែលអាចបង្កឲ្យជាប់គាំងកង់ក្រោយដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អ្នកបើកបរជាយថាហេតុអាស្រ័យហេតុនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការត្រួតពិនិត្យម៉ូតូឲ្យបានត្រឹមត្រូវមុនពេលធ្វើដំណើរប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាមានតម្រូវការចង់ផ្លាស់ប្ដូរច្រវាក់ពីញ៉ុងដែលមានគុណភាពល្អនិងមានតម្លៃសមរម្យពុកម៉ែបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកហាងលក់ម៉ូតូ Honda កែឆារយុទ្ធបានដោយហាងយើងខ្ញុំមានទីតាំងស្ថិតនៅភូមិស្រះវងសង្កាត់ស្វាយរៀងក្រុងស្វាយរៀងខេត្តស្វាយរៀងព័ត៌មានលម្អិតសូមទាក់ទងមកតាមរយៈលេខទូរស័ព្ទ097 71 88 800និងលេខ011 71 80 80សូមអរគុណសូមគោរពលា។